Assalamualaikum warahmatullahi wabarakatuh ថ្ងៃនេះខ្ញុំចង់និយាយអំពីការបន្តខ្លួនរបស់សាឡាហ្វយើងអំពីការស្វែងរកចំណេះវិជ្ជាមានសាហាបាម្នាក់ឈ្មោះកតហាគីមប៊ីនហ៊ីហ្សាមរ៉ាឌីយ៉ាឡាហ៊ូអាន់ហ៊ូកតគឺជាសាហាបាម្នាក់ដែលមានមុខមាត់ដែលមានកិត្តិយសក្នុងចំណោមពួកកូរ៉ាស់ហើយកតបានទៅរៀនពីមូអាសប៊ីនជាបលរ៉ាឌីយ៉ាឡាហ៊ូអាន់ហ៊ូដែលដូចជាយើងបានដឹងស្រាប់ហើយថាមូអាសគឺជាសាហាបាម្នាក់ដែលដឹងឬក៏យល់ដឹងជាងគេបំផុតអំពីហាឡាលនិងហារ៉ាមហើយអាយុហាគីមប៊ីនហ៊ីហ្សាមនិងមូអាសប៊ីនជាបលគឺខុសគ្នារហូតដល់50ឆ្នាំមានន័យថាមូអាសគឺក្មេងជាងគាត់50ឆ្នាំដូច្នេះហើយមានគេសួរគាត់ថាតើអ្នកទៅរៀនឬក៏ក្រេបយកចំណេះពីក្មេងម្នាក់នេះឬដូច្នេះហើយអាល់ហាគីមប៊ីនហ៊ីហ្សាមក៏ឆ្លើយទៅបុគ្គលនោះវិញថាអ៊ីនណាម៉ាអះឡាកានាអតកាបុរពិតប្រាកដណាស់ភាពអំនួតគឺធ្វើឲ្យយើងទាំងអស់គ្នាវិនាសធ្វើឲ្យយើងទាំងអស់គ្នាទទួលមហន្តរាយនេះហើយគឺជាការអន់លំទោនរបស់សាឡាហ្វយើងរបស់សាហាបាសាហាបានប៊ីមូហាំម៉ាត់សាឡាឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំដែលពួកគាត់តែងតែយកចិត្តទុកដាក់ស្វែងរកចំណេះវិជ្ជាដោយមិនប្រកាន់ថាអ្នកដែលគាត់នឹងទទួលចំណេះវិជ្ជាបាននោះគឺមានឋានៈទាបជាងគាត់ឬក៏មានវ័យក្មេងជាងគាត់គឺសំខាន់គាត់អាចក្រេបយកចំណេះដឹងពីបុគ្គលនោះបាន